សួស្តីអ្នកទាំងអស់គ្នាអ្នកខ្ញុំពាន់វ័នចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី15ខែឧសភាខាងមុខនេះរាល់ការកក់នៅយូនីតណាមួយរបស់គម្រោងលខុន DBKK1 លោកអ្នកនឹងទទួលបានការផ្តល់ជូនបន្ថែមដូចជាទឹកប្រាក់ Management Fee ចាប់ពី800ដុល្លាររហូតដល់1200ដុល្លារការស្នាក់នៅគម្រោងលខុន DBKK1 មួយសប្តាហ៍ក្នុងមួយឆ្នាំរយៈពេល3ឆ្នាំដូច្នេះកុំឲ្យឱកាសនេះកន្លងផុតទៅឲ្យសោះអញ្ជើញមកកាន់ការិយាល័យលក់របស់គម្រោងលខុន DBKK1 ដែលជាគម្រោង Suite Apartment ក៏ដូចជា Smart Home ដំបូងគេបង្អស់នៅក្នុងប្រទេសកម្ពុជា